បាទជំរាបសួរពុកម៉ែបងប្អូនជួបជាមួយខ្ញុំបាទវ៉ាន់ឌីម្ដងទៀតហើយបាទថ្ងៃនេះដែរខ្ញុំចេញវីដេអូមកនេះចង់ចែកម្លែកតើតើនឹងបទពិសោធន៍ក្នុងការប្រើប្រាស់ឡាន EV បាទដោយសារមួយរយៈនេះបាទខ្ញុំមានបងប្អូនក៏ដូចជាអ៊ំពូមីងក៏តេតទៅមកច្រើនគាត់ចាប់អារម្មណ៍ឡានអគ្គិសនីបាទដោយសារឡានអគ្គិសនីឥឡូវវាចេញ model ចេញម៉ូដមកច្រើនប៉ុន្តែអត់តន់ហ៊ានសម្រេចចិត្តដោយសារតែកន្លងមកពួកគាត់អត់ដែរប្រើអត់មានរបៀបបបផ្សោតប្រើណាធ្លាប់តែប្រើតែសាំងម៉ាស៊ូតបាទអញ្ចឹងអឺគាត់ខ្លាចថាប្រើ EV ទៅខ្លាចអត់មានកន្លែងសាកបាទខ្លាចពិបាកអស់តាមផ្លូវអីមិនដឹងថាធ្វើម៉េចបាទអឺមែនតើទៅស្រុកយើងវាអត់តន់ទូលំទូលាយដូចនៅចិនដូចនៅអាមេរិកអីទេបាទប៉ុន្តែបើឲ្យសួរថាខ្វះទេអត់ខ្វះទេហើយមានច្រើនគួរសមដែរបាទឧទាហរណ៍ថាឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំទៅប៉ោយប៉ែតខ្ញុំចេញពីភ្នំពេញទៅណាអញ្ចឹងទីតាំងដែលមានស្ថានីយ៍មាននៅកំពង់ឆ្នាំងក៏មានបាទពោធិ៍សាត់ក៏មានបាត់ដំបងក៏មានបន្ទាយមានជ័យក្រុងស្រីសុភ័ណ្ឌក៏មានប៉ោយប៉ែតក៏មានដែរបាទហើយបើផ្លូវជាតិលេខ6ពុកបងប្អូនចេញភ្នំពេញទៅបាទពងធំយើងនេះក៏មានដែរសៀមរាបក៏មានដែរទៅខាងកំពង់ចាមក៏មានវាមានច្រើនស្ទើរតែគ្រប់ខេត្តទៅហើយបាទគ្រាន់តែតាមខេត្តនីមួយៗនោះវាមានប្រភេទទូបាទទូ40គីឡូវ៉ាត់60គីឡូវ៉ាត់បាទ80គីឡូវ៉ាត់ឬក៏ដូចនៅភ្នំពេញសៀមរាបអីទូធំបាទកម្លាំង120គីឡូវ៉ាត់អញ្ចឹងសាកលឿនបាទហើយអត្ថប្រយោជន៍នៃការប្រើប្រាស់ឡានអគ្គិសនីគឺដូចបងប្អូនបានដឹងហើយគឺសំចៃបាទសំចៃច្រើនមែនទែនបាទប៉ុន្តែបើឲ្យសួរថាវារៀងស្រួលចិត្តវាមិនស្រួលចិត្តដូចយើងប្រើប្រាស់ឡានសាំងឬឡានម៉ាស៊ូតទេឡានសាំងឡានម៉ាស៊ូតបងប្អូនអស់ចូលចាក់បាទឡានអគ្គិសនីវារៀង take time គឺបងប្អូនត្រូវការរងចាំបាទចន្លោះពី30នាទីទៅ45នាទីតាមទូដែរទូនឹងបើថាទូនឹងធំទូ120គីឡូវ៉ាត់អីចឹងបងប្អូនសាកមិនយូរទេបាទតែបើទូដូចទូចអីក៏ពិបាកដែរបាទហើយតំបន់មួយចំនួនទៀតដូចបៃលិននេះក៏មានដែរបងប្អូនថាអត់ទេបាទអូសោមវាលវែងនេះមានបាទហើយនៅកោះស្ដាច់អត់មានទូទេប៉ុន្តែមានព្រីភ្លើងបាទកន្លែងដូចខ្ញុំធ្លាប់ទៅគឺខ្ញុំទៅផ្ញើឡានបាទយើងមានសាកចល័តដោតចោលទៅបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់ទិញរថយន្តអគ្គិសនីបាទសូមកុំបារម្ភបាទប៉ុន្តែបងប្អូនត្រូវមាន plan មុនថាត្រូវស្អែកត្រូវឡើងទៅអញ្ចឹងសាកថ្ងៃហ្នឹងឲ្យហើយសាកយប់ហ្នឹងឲ្យហើយអញ្ចឹងណាបាទវារៀងសំចិត្តថងចំណុចហ្នឹងតិចឯងបាទហើយមួយទៀតបងប្អូនត្រូវដឹងពីរ៉េងឡានខ្លួនឯងរ៉េងឡានយើងប្រហែល100គីឡូឧទាហរណ៍ខ្ញុំ600គីឡូ BZ4X ប៉ុន្តែវាអត់បាន600ពេញទេវាអាចត្រឹម550អីចឹងពីដើម560អីចឹងទៅណាបាទអញ្ចឹងបងប្អូនមុននឹងទៅណាដូចខ្ញុំអញ្ចឹងជាក់ស្ដែងខ្ញុំទៅប៉ោយប៉ែតខ្ញុំត្រូវគិតពីភ្នំពេញទៅប៉ោយប៉ែតប្រហែល100គីឡូបាទ400គីឡូជាងទៅអញ្ចឹងឡានខ្ញុំបាន500ជាងអញ្ចឹងខ្ញុំអាចសល់តែ100គីឡូបាទហើយមួយទៀតចំណុចពិសេសបងប្អូនរ៉េងប៉ុណ្្នឹងមែនប៉ុន្តែបើសិនបងប្អូនជន់ខ្លាំងវាដូចតឡានសាំងឡានម៉ាស៊ូតអញ្ចឹងវាស៊ីដូចគ្នាប៉ុន្តែបើធ្វើ90ចុះបាត់ពិសោធន៍ដូចខ្ញុំធ្លាប់ធ្វើជីកន្លងមកបើធ្វើ90 set ល្បឿនទេ90ចាគឺវានឹងតាមអ្វីដែលយើងកំណត់ដែរក្នុងឡានយើងមកហាញដែរប្រហែល100គីឡូគឺយើងប៉ុណ្ណឹងបាទអញ្ចឹងឧទាហរណ៍ឡានខ្ញុំ500គីឡូ550គីឡូខ្ញុំទៅដល់ប៉ោយប៉ែតខ្ញុំសល់100គីឡូជាងបាទព្រោះដោយសារខ្ញុំជិះតាមអាកាសព្រោះយើងប្រើប្រាស់ឡានអគ្គិសនីគឺដើម្បីសំចៃតែបើពុកម៉ែបងប្អូនមានឡានសាំងរំសុទ្ធមួយហើយនៅផ្ទះប្រចាំការអាហ្នឹងវារឹតតែល្អបាទតែនិយាយនេះមិនមែនថាវាបហាឡានអគ្គិសនីវាតឹងចិត្តប្រើទៅពិបាកលើកដំកើងឡានសាំងឬក៏វាបហាឡានសាំងលើកដំកើងអគ្គិសនីអត់ទេនេះគ្រាន់តែជាការចែកម្លែកជូនពុកម៉ែបងប្អូនបានជ្រាបថាតើមុននឹងសម្រេចចិត្តទិញឡានអគ្គិសនីពុកម៉ែបងប្អូនត្រូវគិតលើអីខ្លះហើយតើផលវិបាកវាមានអីខ្លះសម្រាប់ព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាចទំនាក់ទំនង
ខ្ញុំបាទបានបានតាមរយៈលេខទូរស័ព្ទមកខាងលើបាទឬពុកម៉ែបងប្អូនអាចឆាតតាម page Clone Auto បាទហើយចំពោះសាខាយើងមាន2សាខាបច្ចុប្បន្នយើងមានសាខាភ្នំពេញដែលមានទីតាំងស្ថិតនៅបណ្ដោយផ្លូវមុងធីចិត្តនឹងស្តុកបឹងបៃតងបាទសាខាបាត់ដំបងយើងមានទីតាំងស្ថិតនៅផ្លូវជាលេខ5ហ្នឹងបាទនៅស្តុកផ្សារថ្មីតែម្ដងបាទអតីតLOC ចាស់ចិត្តក្រុមហ៊ុន MG តែម្ដងបាទចំពោះវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណពុកម៉ែបងប្អូនសម្រាប់ការចំណាយពេលទស្សនាវីដេអូខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទសូមអរគុណ